បងបងដែលគាត់តែងតែសួររកថាប្រភេទប៉ុងសេរីចាស់យើងមានចូលស្តុកវិញនៅមានចូលស្តុកវិញនៅឥឡូវគឺមានចូលស្តុកវិញហើយបងបងតាគ្នាហើយតម្លៃវិញគឺពិសេសមែនតើគឺយើងមានតម្លៃចាប់ពី1លានជាងឡើងបងបងតាគ្នាហើយយើងមានឆ្នាំប្រភេទមែនតើមានទាំងប្រភេទធ្វើថ្នាំហើយនៅទឹកថ្នាំស៊ីនអីក៏យើងមានដែរបងបងអញ្ចឹងបើសិនជាបងបងមានតម្រូវការឲ្យធ្វើការតាក់ទងមកកាន់ហាងហុកលីមានខ្ញុំបានដែលទីតាំងហាងរបស់យើងគឺស្ថិតនៅក្នុងខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលរំសាយសក់បងមកតាគ្នា ឬមួយក៏បងបាន chat ចូលទៅក្នុង Facebook Page ហុកលីមសាខាបាត់ដំបងបានឬក៏លេខទូរស័ព្ទដែលយើងបានដាក់នៅខាងលើវីដេអូនេះបានហើយចំពោះប្រភេទអីវ៉ាន់ខាងយើងដោយតែបងមកបានឃើញនៅក្នុងវីដេអូអញ្ចឹងគឺយើងថតចិត្តចិត្តច្បាស់ច្បាស់ជូនតែម្ដងមកមកតាគ្នាហើយប្រភេទអីវ៉ាន់នេះគឺធានាជូនបងបងតែម្ដងគឺថានៅស្អាតស្អាតហ្មងបងមកតាគ្នាហើយតម្លៃត្រឹមតែ1លានជាងទេបងមកតាគ្នាអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទប៉ុងសេរីចាស់រុះរាន់ឡើងបងមកតាគ្នាតនអីវ៉ាន់យើងនៅមានស្តុកដូចឈុតនេះអីបងបងយកទៅចំណេញមែនតើហ្មងបានកង់ថ្មីថាថ្មីទៅទៀតបងមកតាគ្នានិយាយទៅអីវ៉ាន់ខាងយើងគឺធានាជូនថានៅស្អាតស្អាតហ្មងបងមកតាគ្នាហើយតម្លៃវិញគឺធូរខ្លាំងមែនតើនិយាយទៅប៉ុងសេរីចាស់ឥឡូវគឺកម្រមែនតើបងមកតាគ្នាអញ្ចឹងបើសិនជាបងបងត្រូវការរុះរាន់ឡើងតនអីវ៉ាន់យើងមាននៅក្នុងស្តុកស្រាប់បងមកតាគ្នាសម្រាប់បងបងបើសិនជាបងបងត្រូវការអាចធ្វើការតាក់ទងចូលទៅកាន់ Facebook Page ហុកលីមសាខាខេត្តបាត់ដំបងក៏បានឬមួយក៏អាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលយើងបានដាក់នៅខាងលើវីដេអូនឹងក៏បានដែរបងបងតាគ្នាអរគុណបងបងជម្រាបលា។